ហើយគឺជាកិច្ចស្វាគមន៍របស់សាថ្មដំបងដែលគូខ្មែររបស់យើងទាំងពីរនេះយកមកសម្ដែងបានយ៉ាងល្អមែនទែនបាទហើយជាបន្តទៅទីនេះលោកគ្រូខ្ញុំនឹងចាត់ចែងតារាសម្ដែងទាំង4ទីអូយបាទឲ្យមកអង្គុយរៀបអាមកម្មវិធីរបស់នេះឲ្យមានគ្រប់ទីដើម្បីខ្សែថ្មីដើម្បីងាយស្រួលក្នុងការសម្ដែងផងដែរបាទពុកម៉ែបងប្អូនហើយបើមិនរៀបចំឲ្យកម្មវិធីទីនោះបាទគឺមិនអាចធ្វើការសម្ដែងបានទេពីព្រោះការតារាសម្ដែងរបស់យើងមួយមួយនេះបាទសុខសឹងតែលើតែកាយកាយដែរបាទទោះជានៅក្នុងការកាត់យ៉ាងណាដែរបាទឥឡូវនេះខ្ញុំបន្តសញ្ញាថា OK ហើយឈិតឆាជីបន្តមានជិតពីសមត្ថភាពរបស់ Mr. Zen បាទសូមជម្រាបដល់ម៉ែបងកាយในការឆ្លៀតបានដល់សម្ដែងមួយនេះមានប្រវត្តិល្អទេនិងមានខកខានអ្នកឆ្លៀតការរបស់យើងមួយរូបហើយឲ្យមានសំណាងក្នុងទីដែរហើយលេខយកកាមេរ៉ាក៏បានបញ្ជាក់ថានឹងឲ្យដល់សម្ដែងរបស់យើងមួយនេះគេបងប្អូនជាជុំជនបាទឥឡូវនេះក៏ព្រៀបរួចទៅហើយបាទមានតំណាងលេខជាមកជំនាញហើយបាទហើយយកមានប្រភេទ បាទហើយឥឡូវនេះបាទតែអ្វីទេបាទបាទតាមផ្សាយទៅគ្រូយើងមកងាយមិនបាទតែតើងាយជាមួយគ្នាថាឲ្យលុបចោលគ្នាឥឡូវនេះទៅដល់ថ្ងៃអត់ចាស់ដែរបាទឥឡូវនេះគ្រូយើងខ្ញុំកំពុងតែបង្កប់ឲ្យដល់ផ្នែករបស់យើងទីក្រៅចុះសាជាថ្មីបាទពុកម៉ែបងប្អូនហើយមិនងាយស្រួលទេបាទទោះជាក្នុងការវឹកហាត់អស់ជាច្រើនខែជាច្រើនឆ្នាំហើយក្តីបាទប៉ុន្តែចិត្តរបស់គេបាទគឺនៅតែតែកតែដូច្នេះមានពេលខ្លះក៏បង្កឲ្យ